ជំរាបសួរពុកម៉ែបងប្អូនថ្ងៃនេះយើងមកធ្វើស៊ុបមីសូជាមួយនឹងឆ្អឹងជំនីជ្រូកនិងសាច់ជ្រូកផងដែរមានរសជាតិឆ្ងាញ់បងប្អូនជាដំបូងយើងត្រូវលាងសាច់ជ្រូកហើយនឹងថ្លើមសាច់ជ្រូកយើងលាងឲ្យស្រស់ទឹកហើយយើងហាន់ជាចំណិតបែបហ្នឹងបងប្អូនហើយនេះគឺជាឈាមជ្រូករបស់យើងហើយនឹងបន្លែផងដែរបន្លែមានដូចជាការ៉ុតល្ពៅខ្ទឹមបារាំងហើយនិងស្លឹកខ្ទឹមផងដែរហើយនេះគឺជាកាទៀវសំទោសនេះគឺជាមីសូដែលយើងត្រាំទឹកហើយនេះគឺជាហើយប៊ីហឺយើងត្រូវត្រាំវារីកលាងឲ្យស្អាតទៅហើយនេះគឺជាស្លឹកជាកដោយើងហាន់ជាចំណិតបែបហ្នឹងហើយខ្ញុំក៏បន្តទៅដាំទឹកឲ្យពុះយើងមើលតែពុះហើយយើងអាចស្រុះសាច់ដែលយើងបានហាន់ហើយនឹងកាត់វាជាកង់បែបនេះសម្រាប់ឆ្អឹងជំនីបងប្អូនយើងស្រុះវាសិនដើម្បីបន្ថយជាតិឆ្អាបខ្ញុំស្រុះទៅគ្រប់មុខបងប្អូនមានទាំងឈាមនឹងឲ្យឈាមហើយនឹងថ្លើមយើងស្រុះវាបែបហ្នឹងមកមើលតាល្មម1នាទីយើងស្រង់វាចេញមកឲ្យស្រស់ទឹកធ្វើម៉េចកុំឲ្យសាច់យើងឆ្អាបអញ្ចឹងណាបងប្អូនហើយនេះគឺជាសាច់របស់យើងដែលយើងបានហាន់ហើយបងប្អូនយើងស្រស់មកទាំងអស់ជាមួយគ្នានឹងមកបងប្អូនបន្ទាប់មកទៀតយើងសម្រាប់ទុកមួយឡែកហើយយើងក៏បន្តទៅស្រស់ជាមួយនឹងឈាមជ្រូករបស់យើងផងដែរយើងស្រស់ឲ្យហើយបងប្អូនយើងធ្វើពិធីបែបនេះគឺដើម្បីកាត់បន្ថយជាតិឆ្អាបបន្ទាប់មកខ្ញុំក៏បន្តទៅច្រាំខ្ទឹមហើយវិញច្រាំហើយគឺយើងទៅស្រង់ឈាមរបស់យើងឲ្យទុកមួយឡែកផងដែរបន្ទាប់មកទៀតយើងដាក់ឆ្នាំឲ្យក្តៅយើងចាក់ខាងពងខ្ទឹមចូលឡើងខ្ទឹមនឹងឡើងជើងត្រង់បងប្អូនបន្ទាប់មកយើងឆាឡើងធ្វើម៉េចឲ្យខ្ទឹមយើងមើលទៅរាងឆ្អិនទើបយើងចាក់ឆ្អឹងជំនីជ្រូកដែលយើងបានស្រស់ហើយនឹងចូលបន្ទាប់មកទៀតយើងចាក់ទឹកត្រីចូលខ្ញុំដាក់ហើយប៊ីហើយនឹងយូហឺនឹងចូលដើម្បីឲ្យស៊ុបរបស់យើងនឹងឆ្អិនរសជាតិកាន់តែឆ្ងាញ់បន្ទាប់មកយើងដាក់ស្ករចូលប៊ីចេងចូលតែម្ដងហើយក៏យើងដាក់មេស៊ុបចូលម្ដងទៅដើម្បីបង្កើតរសជាតិឲ្យមានរសជាតិកាន់តែឆ្ងាញ់ជាប់មាត់ចឹងណាហើយយើងកូរចុះកូរឡើងហើយយើងអាចថែមអំបិលទៅតាមចំណង់ចំណូលចិត្តបងប្អូនប៉ុន្តែខ្ញុំបន្ថែមអំបិលប្រហែលជាមួយកន្លះស្លាបព្រាបាយបងប្អូនហើយក៏យើងចាក់ទឹកចូលតែម្ដងទៅបងប្អូនយើងរងាស់ធ្វើមើលទៅឲ្យផុយចឹងណាបងប្អូនចាជ្រាបពេលនោះផងដែរគឺយើងត្រូវទៅលាងសណ្ដែកបដោះរបស់យើងទុកបន្លែកហើយសម្រាប់សណ្ដែកបដោះយើងបដោះខ្លួនឯងគឺមានរសជាតិឆ្ងាញ់ហើយយើងក៏កាត់ស្មើខ្ទឹមរបស់យើងកាត់បែបហ្នឹងបងប្អូនបន្ទាប់មកយើងហាន់វាជាចំណិតតូចល្មមដើម្បីបង់ស៊ុបដល់ពេលឆ្អិនអញ្ចឹងណាបងប្អូនចាបងប្អូនបន្ទាប់មកទៀតយើងទៅបង់ការ៉ុតរបស់យើងចូលទៅក្នុងស៊ុបតែម្ដងបន្តមកទៀតខ្ញុំចាក់សាច់ជ្រូកហើយនឹងថ្លើមជ្រូកនឹងចូលដែលយើងបានស្រស់ហើយយើងចាក់ចូលតែម្ដងទៅយើងធ្វើពិធីបែបនេះគឺលឿនងាយមិនបាច់ស្រស់ពីរដងទេបើយើងធ្វើលក្ខណៈគ្រួសារអញ្ចឹងណាបងប្អូនបន្តមកទៀតខ្ញុំចាក់ទៅជាកដោចូលបន្ទាប់មកខ្ញុំចាក់ល្ពៅហើយនឹងខ្ទឹមបារាំងនឹងចូលតែម្ដងយើងហាន់ជាចំណិតបែបនេះដើម្បីឲ្យវាឆាប់ផុយពិធីមួយទៀតគេហៅថាសម្លនេះសម្លមីសួរតែយើងហៅស៊ុបមីសួរទៅងាយស្រួលយល់អញ្ចឹងណាណាមួយខ្ញុំអត់បានញ៉ាំមួយបាយយើងញ៉ាំតែម្សួរនឹងហើយគឺឆ្អែតតម្លើងព្រោះមានបន្លែគ្រប់មុខចូលបន្តមកទៀតខ្ញុំចាក់ម្រេចចូលហើយនឹងសណ្ដែកបដោះដែលយើងបដោះខ្លួនឯងចូលមើលទៅពុះល្អហើយទើបយើងបង់គល់មើមខ្ទឹមនឹងចូលហើយគឺខ្ញុំដាក់មីសួរនឹងចូលតែម្ដងបងប្អូនយើងដាក់មើលទៅហើយយើងកូរវាកុំភ្លេចកូរម្សួរយើងឲ្យរីកផងដែរបងប្អូនបន្ទាប់មកខ្ញុំដាក់ស្លឹកខ្ទឹមដែលយើងបានហាន់ល្អិតនឹងចូលតែម្ដងហើយយើងកូរវាឲ្យចូលជាតិគ្នាអញ្ចឹងណាបងប្អូនចាបងប្អូនសម្រាប់របស់យើងគឺបានឆ្អិនរួចរាល់ហើយបងប្អូននេះគឺជាស៊ុបមីសួររបស់យើងស៊ុបមីសួរឆ្អឹងជំនីជ្រូកអរគុណបងប្អូនសម្រាប់ការទស្សនា